Borei, Angkor. Tini, which you some laying sakum Borei, Angkor. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, Rod, North Carolina, សហរដ្ឋអាមេរិក ពិភពសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ ខ្ញុំកណៃខ្ញុំបាទអោកសឿមសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គជាទីគោរពរាប់អានពោលទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈបលៈសូមមានដល់ប្តីគុណចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសុខការសុខវេលាតរៀងទៅកុំបីឃ្លានឃ្លាតឡើយ យើងកណាយជាបាទសូមជូនកម្មវិធីចាយប្រចាំថ្ងៃអង្គារ13រោចខែពិសាឆ្នាំរកានៅប្រសាទពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី23ខែឧសភាគឺសករាជ2017កម្មវិធីចាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនានានៅសហគមន៍ប្រេងកូសេចក្តីជូនដំណឹងផ្សេងៗ នាទីសង្គមវិទ្យារបស់លោកខេងកាមេរ៉ាពីក្រុងកូឡំបាសរដ្ឋអូហាយូនិងបတ်កម្មវិធីផ្សាយដោយការអានព្រះត្រៃបិដករួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិនាឡិកាដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎អ្នកខ្ញុំសូមអរគុណនៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិន អ្នកខ្លមមើលការបោះឆ្នោតនៅកម្ពុជាលើកឡើងថាដំណើរការឃោសនាបោះឆ្នោតនៅកម្ពុជាគឺធ្វើឡើងដោយការទទួលខុសត្រូវនិងគ្រប់ក្រុមសិលធម៌រវាងគណៈបកទាំងពីរប៉ុន្តែយ៉ាងណាក៏ដោយអ្នកវិភាគបានដាក់ចំណងថាហេតុអ្វីបានជាបណ្ដាញផ្សព្វផ្សាយក្នុងស្រុកទាំងអស់ដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចមិនគោរពតាមច្បាប់កិច្ចជបមនុស្សយ៉ាងតិច13នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ផ្ទុះដែលគេសង្ស័យថាជាអំពើភេ
នៅថ្ងៃនេះវិទ្យុសហគមន៍បរិអង្គរបានធ្វើបទសម្ភាសជាមួយនឹងលោកចងកំឯងសមាជិកកំណែតម្រង់ការបោះឆ្នោតនៅកម្ពុជាហៅកថាអេរ៉ាប្រធានបទថ្ងៃនេះសូមផ្ដល់សំខាន់ទៅលើដំណើរការឃោសនារយៈពេល4ឆ្នាំនៅកម្ពុជារវាងគណៈបកធំធំទាំងពីរនៅក្នុងបទសម្ភាសជាមួយវិទ្យុសហគមន៍បរិអង្គរលោកចងកំឯងបានបញ្ជាក់ថា ដំណើរការឃោសនាគឺធ្វើឡើងដោយរលូននិងដឹកក្រុមសិលធម៌រវាងគណៈបកនយោបាយទាំងពីរខុសពីអ្នកមុនៗប៉ុន្តែអ្វីដែលលោកកត់សម្គាល់គឺថាហើយអ្វីបានជាម្ដងផ្សព្វផ្សាយក្នុងស្រុកដែលគ្រប់គ្រងគណៈបកកណ្ដាលជាច្រើននៅតែមិនជួបផ្សាយព័ត៌មានទាក់ទងទៅនឹងគណៈបកប្រជាឆ្នាំបានទូលំទូលាយដោយគណៈបកកណ្ដាលចំណាយឯកគណៈបកដូចទៀត សង្កាត់មិនធ្វើរូបភាពនៅក្នុងបណ្ដាញផ្សព្វផ្សាយក្នុងស្រុកជាពិសេសគឺតាមទូរទស្សន៍ឯកជនទាំងនោះបណ្ដាស្ថានីយ៍ទាំងនេះត្រូវបានចាត់ប្រកាន់ថាហាក់លំអៀងទៅរកគណៈបកកណ្ដាលនិងប្រឆាំងច្បាប់កោជបោខណៈកោជបោមិនទាន់បានកម្មអំពីរឿងនេះនៅឡើយទេអ្នកខ្ញុំសូមជម្រាបសួរលោកចងកំឯងចា៎
ចា៎ខ្ញុំសូមជម្រាបលោកលោកស្រីអង្គរថាលោកចងកំឯងគឺជាសមាជិកកំណែទម្រង់ការបោះឆ្នោតនៅកម្ពុជាហើយកថាអ៊ីរ៉ានប្រធានបទថ្ងៃនេះខ្ញុំសាកសួរលោកចងកំឯងតេតតងទៅនឹងការខ្លាំមើលដំណើរការឃោសនាបោះឆ្នោតរយៈពេល4ថ្ងៃដំបងនេះខ្ញុំចង់សាកសួរលោកកំឯងថាលោកមើលឃើញថាដំណើរការឃោសនាបោះឆ្នោតនេះប្រព្រឹត្តទៅយ៉ាងម៉េចទៅចា៎ បាទខ្ញុំថារហូតមកដល់ពេលនេះគឺដំណើរការនៃការឃោសនាគឺប្រព្រឹត្តទៅដោយរលូននៅឡើយទេបាទគឺมันមានបញ្ហាអីធំដុំកើតឡើងទេបាទហើយលើយើងគាត់នៅលើសតបញ្ហាខ្លះខ្លះខ្លះបន្តិចបន្តួចប៉ុន្តែយើងមើលតែរូបភាពបញ្ហាដែលធំដុំយើងដូចជាមិនទាន់ឃើញមានបញ្ហាអីទេបាទហើយមានយ៉ាងទៀតគឺពីថ្ងៃតាំងពីថ្ងៃសៅរហូតមកដល់ថ្ងៃយាងគៀននេះ ยังเคยทางไงการไงเศร้าเคยทางเมียนกระนั้นปะเดให้ขบวนทมทมยังเคยเมียนกระนั้นตั้งตัวเชียร์ให้นั่งเลือกหาติดแต่เลือกให้ขบวนทมเมียนกระนั้นตั้งจวนไอ้ก็คราวนี้เมียนกระนั้นปะแต่ไปเชียร์เพลงเสียงที่ก็เมียนทมทมมันเชียร์ทมประมาณนี้บาททมละม้ง ហើយខ្លះទៀតក៏មានត្រឹមទុកទុកអីដែរហើយអញ្ចឹងទៅបាទហើយនឹងមួយវិញទៀតសម្រាប់គណៈបកដែលហើយប្រតិការហេធំនឹងហើយគឺគណៈបកនឹងមួយមួយហ្នឹងគឺអត់បានធ្វើសកម្មភាពឃោសនាអីធំទលំទលាយនៅក្នុងប្រទេសនេះទៀតទេគឺតែងតែដាក់តាមទុកទុកអីដែលឃោសនាដាក់មីក្រូ ខោសនាពីគោលនយោបាយរបស់ខ្លួនហើយក្រៅពីនោះទៀតយើងឃើញថាសកម្មភាពរបស់គណៈបកនយោបាយផ្ដើមពីម្សិលមិញដែលយើងឃើញថាថ្ងៃបាទគណៈបកខ្លះចាប់ពីថ្ងៃអាទិត្យមកថ្ងៃអាទិត្យច័ន្ទគៀនហ្នឹងគឺឃើញគេទៅធ្វើសកម្មភាពនៅតាមបណ្ដាខេត្តហ្នឹងច្រើនបាទដែលមានថ្នាក់ដឹកនាំបកអីគេចុះទៅអញ្ចឹងណាបាទហ្នឹងគឺជារឿងមួយដែលឃើញថាមានការចោទប្រកាន់ដែលឃើញថានៅផ្នែកគៀននេះ បានចុះទៅជួយឃោសនាឲ្យការឃោសនាសម្រាប់បោះខ្លួននៅតាមប្រទេសផ្សេងផ្សេងនោះយើងឃើញទៅគឺគ្រឹះគ្រែងអីចឹងដែរបាទហើយបើយើងមើលទៅគឺសម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះការឃោសនាសម្រាប់ការបោះឆ្នោតឃុំសង្កាត់នេះគឺយើងឃើញថាជាការបោះឆ្នោតគឺការឃោសនាធំបាទទីមួយបន្ទាប់ពីឃុំសង្កាត់បានបោះឆ្នោតតាំងពី ឆ្នាំ2005នេះគឺជាឆ្នាំមួយដែលមានកម្រិតនៃការចាប់អារម្មណ៍ទៅលើទូនីតិរបស់ឃុំសង្កាត់នឹងការបោះឆ្នោតគ្រប់ការឃុំសង្កាត់នឹងមានការចាប់អារម្មណ៍ខ្ពស់ហើយនឹងមានការហែកជំនាញការនោះធំៗដែរប៉ុន្តែក៏យ៉ាងណាក៏ដោយក៏យើងឃើញថាកម្រិតនៃការហែកក្បួននឹងមិនទាន់មានកម្រិតដល់ការហែកក្បួនរបស់ជាតិ ហើយនឹងភាពក្រឹកក្រែងភាពចាប់អារម្មណ៍ខ្លាំងនៅក្នុងដល់ចាប់ពីឆ្នាំ2003ដែរចា៎លោកកំពេងចំណុចនេះខ្ញុំសូមខាន់លោកបន្តិចចំណុចនេះមិនសូវក្រឹកក្រែងប៉ុន្តែមានសន្ទុះខ្លាំងហ្នឹងវាអាចជាការជាប់ពាក់ព័ន្ធទៅនឹងច្បាប់កោជបងរដ្ឋប្រកាន់ខ្លាំងទេចា៎បាទនេះជារឿងមួយបាទមកពីទីមួយគឺដោយសារកោជបងផងបាទដោយសារតែច្បាប់របស់ ច្បាប់បោះឆ្នោតហ្នឹងគឺมันអនុញ្ញាតឲ្យហែក្បួនក្នុងមួយសង្កាត់លើកទី2ដងបាទហើយនឹងមួយវិញទៀតបាទគឺមួយវិញទៀតដែលថានេះជាការបោះឆ្នោតឃុំសង្កាត់ចឹងទៅនៅការចាយកម្រិតនៃការសំហុំនៃការឃោសនាសំហុំនៃការធ្វើសកម្មភាពនយោបាយហ្នឹងក៏มันបានខ្លាំងដែរបាទ ដោយតាំងពីមុនមុនគេឲ្យឃោសនាបានរហូតប៉ុន្តែបើទំហំនៃការឃោសនារបស់គណៈបកនយោបាយការគុំសង្កាត់មុនមុនក៏មិនទាន់មានកម្រិតធំដុំដែរបាទឥឡូវឆ្នាំនេះខ្ញុំថានេះជារឿងធំដំបូងហើយប៉ុន្តែទៅយ៉ាងណាក៏ដោយយើងឃើញថាការបោះឆ្នោតឃុំនេះគឺគណៈបកនយោបាយមួយប្រឹងប្រហាញពីកម្លាំងគ្រប់គ្រងរបស់ខ្លួនបាទឲ្យខ្លាំងបាទគាត់ដើម្បីទាញ ការចាប់អារម្មណ៍របស់ប្រជារដ្ឋរហូតដល់ការបោះឆ្នោតឆ្នាំ2013ឆ្នាំក្រោយនេះដែរអញ្ចឹងទៅឃើញថាគណៈបកមួយមួយប្រឹងប្រហែងកម្លាំងថា
khuôn miền để công trôi tràn để chắc là bạn để cái đường mùi chào rộng đây. Bắp cơ chủ bố ban bằng hành thà nơi tam phần xa tình nạn bộ chủ vương cư ta cả nạp bàn dụ bài tiếng ó. Anh nên sật bật khả năng bán dụng cô logo cả nạp bàn bọc luôn hai mùi mình tiết. Ta mà đang sắp xài. Cứ bà đang sắp xài cứ trở đẹp xài khổ rộng chùm rộ cả nạp bạc. Bằng tay nếu khi nhóm tổng kết khởi thà TV. Cứ nếu khi nhóm khởi thà xài phía trang cứ sắp tới chia logo bọc cả nạp bạc ca nằm nái. Cứ mình biến cả nạp bạc trang cả nạp. Cả bật thì khởi nó cứ bạc ca nằm nái trang chiêng. Bạn thấy đôi khi mình toàn miên về thị lực ca bị cơ cho bò cho mình ít lộ các thầy cho mình thầy chàng. Bạn chụp bộ bánh hà lý coi thầy chìa bà sân chìa cả nạ bạc mùi mùi mới khơi thả về chìa bánh hà. Thầy bất đăng cơ cho bò thầy bạn cơ cho bò ai nâng chặt với thiên ca. Còn cơ cho bò lúc nãy có cho ta tạm đàn mơ đó bạn. Chịp xe bằng đáy sắp xài để chìa tu được con để ấy nó nghiêng mơ đấy bạn. Nhưng cô chủ bó ai đang chặt của thiên ca ban và đồng bay đồng lực rồi do đồng bay đồng miên rồi do chặt thiên ca tam phơi chấm áp và tận lớn để đầy lưu mưu năng bạc. Thì cô nó không nông ca và chân nót cứ kì tiêm tía ở miên thiết mơ thuyền bạn. Còn ở miên thì ta nệ đầy miên là tập thiết thông sạch phơ tam ta là tập thiết đầy khôn miên đó là nó cứ việc phơ ở miên ອັດຕົນຍະພຽບໄດ້ໃນក្នុងການປະກົດປະເຈງນະບາດຈັ່ງນີ້ຈະປັນຫາຫນ່ວຍສໍາຄັນໄດ້ໃຫ້ນິຍາມວິ່ງຊຽບໂດຍມົນຕີເລຂາອະຍາທໍອີ່ອັບຊຽບກັດອີ່ຊ່ວຍເພີມິດແດເພື່ອສາດຊຽບກັດໃຫ້ນັງການປຽສົນສົກຂອງເວລາສໍາລັບນະປັນຍະໄປຫມູ່ຫມູ່ໃຫ້ນັງចំណុចដែលថាកោចបោគាត់មិនសូវអើពើជាមួយនឹង TV ក្នុងស្រុកជាពិសេសគឺ TV បាតជននឹងបងឲ្យដើម្បីឲ្យ TV ទាំងអស់ហ្នឹងគាត់ផ្សព្វផ្សាយគ្រប់ចំណុចកណ្ដាលបាក់បើសិនជាកោចបោគាត់តាមវិធានការហូបមកថ្ងៃនេះគឺថ្ងៃទី4ហើយថាតើនេះគឺជាសញ្ញាបង្ហាញថាកោចបោលំអៀងឬមកជាការស្វែងប្រាប់របស់កោចបោយ៉ាងខ្ញុំមិនទាន់ហ៊ានវិតម្លាយថាយ៉ាងម៉េចទេប៉ុន្តែប្រហែលជាអាចកោចបោក៏គេមានមន្ត្រីគេដើម្បីតាមដានចំពោះបញ្ហានេះដែរបាទចឹងទេតើជាបើសិនជាព័ត៌មាននឹងទូបានដែរបាទតើជាអាចសិនថាព្រះបននេះនឹងខិតខំចាត់វិធានការបើតាមខ្ញុំមើលណាហើយបងក៏ឃើញថាគាត់ប្រឹងប្រែងធ្វើកិច្ចការមួយចំនួនដែរបាទដែលយើងឃើញថាកន្លងមកហ្នឹងហើយខ្ញុំធ្លាប់ទៅដល់ពួកសមាជិកគយបងមួយចំនួនដែរគាត់ថារឿងរ៉ាវខ្លះទោះថាចាស់ហេតុអីបានជាណែអត់ចាត់ការគាត់ថាអេបើគណៈបកគេអត់ប៉ឹងហ៎ចាបាទចាត់ថាជឿនក្រោយគេគណៈបកគេអត់ប៉ឹងអញ្ចឹងអត់ចាត់ការទេហើយប៉ុន្តែសម្រាប់ប្រព័ន្ធសុខស្ងាយវិញអត់ចាំបាច់គណៈបកប៉ឹងទេហ្នឹងដូចបើសិនជាមានករណីបែបហ្នឹងមែនគឺគយបងត្រូវទៅចាត់ជឿនការបើគយបងចាត់ជឿនការទេគឺអីថាគយបងគឺអាចនឹងមានបញ្ហាសមត្ថភាពរបស់ខ្លួនហើយការគ្រប់គ្រងគណៈផ្សាយនឹងបាទក្នុងការឯកនេការបោះឆ្នោតនេះហើយបើសិនជាការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយมันបានទេគឺធ្វើឲ្យអសន្តិភាពធ្វើឲ្យមានភាពលំអៀងបាទនៅក្នុងការឃោសនានឹងខ្លាំងណាស់បាទព្រោះប្រព័ន្ធឃោសនានឹងជាមធ្យោបាយមួយដែលមានប្រសិទ្ធភាពហើយធំជាងគេក្នុងចំណោមមធ្យោបាយផ្សេងៗទៀតបាទចា៎លោកកំអែងខ្ញុំមិនតន់ទៅណាឆ្ងាយពីសំណួរនេះទេឃើញថាតកតូនទៅនឹង TV ក្នុងស្រុកភិកច្រើនមិនថាភិកច្រើនគឺថាទាំងអស់តែម្ដងមិនហ៊ានផ្សាយសកម្មភាពរបស់គណៈបកប្រឆាំងប៉ុន្តែសកម្មភាពនេះបានអនឡាញតាំងពីក្រមប្រសាឃុំសង្កាត់អាណត្តិទី3ឃោសនាធំឆ្នាំ2013មកដល់ពេលនេះប៉ុន្តែនៅតែរូបភាពទាំងអស់ហ្នឹងនៅតែមានដដែលគណៈដែរបណ្ដាផ្សព្វផ្សាយអាក្រិកមួយចំនួនគាត់បានចូលលើគោលការណ៍របស់គាត់ច្បាស់លាស់គឺគាត់សម្ភារគ្រប់ប្រការទាំងអស់ចូលរួម
ប្រធានគណៈបកកម្មាណៃលោកខុនសានមកលើកឡើងថាគណៈបករបស់លោកបានឆ្នះឆ្នោតរួចទៅហើយទាំងនៅក្នុងអំឡុងដំណើរការឃោសនារបស់ឆ្នោតចំណែកឯខាងគណៈបកប្រឆាំងមានលោកកឹមសុខាគឺជាប្រធានដែលលោកសំរិទ្ធគឺជាអតីតប្រធាននឹងបានជាបង្ហាញសារនយោបាយថាសូមអនុញ្ញាតគ្រប់គ្រងរបស់ឆ្នោតគ្រប់គ្រងគណៈបកប្រឆាំងដើម្បីធ្វើការផ្លាស់ប្ដូរជាវិជ្ជមានចំពោះសារនយោបាយទាំងពីរនេះគឺ ជារូបភាពនៃការឃោសនាបាទហើយម្យ៉ាងវិញទៀតសម្រាប់រូបភាពនៃការឃោសនានេះគឺបង្ហាញជាច្រើនគឺគណៈគ្រប់គណៈបកគឺមិនដែលបង្ហាញថាខ្លួនអន់ទេហើយក៏មិនដែលបង្ហាញថាខ្លួននឹងចាញ់ដែរគឺត្រូវតែបង្ហាញថាខ្លួននឹងខ្លាំងហើយខ្លួនស្ទះបាទ ដូច្នេះគឺនៅជារឿងធម្មតានៃអ្នកនយោបាយទេបាទដែលគាត់តែអួតអំពីគោលនយោបាយរបស់គាត់ហ្នឹងណាបាទហើយអួតអំពីសមត្ថភាពរបស់គណៈបករបស់គាត់ហ្នឹងគឺជារឿងធម្មតាទេមានអីផ្សេងទេបាទខ្ញុំមើលហ្នឹងណាបាទបណ្ដាអ្វីដែលយើងមានការចាប់អារម្មណ៍ដែរគឺឃើញថាពាក្យពេចន៍ដែលយើងមើលទៅកាលពីការបោះឆ្នោតមុនៗការប្រើប្រាស់ពាក្យពេចន៍ហ្នឹងគឺច្រើនមានភាព អសរុបឯច្រើនណាស់បាទពេលនេះឯងតែឥឡូវនេះយើងឃើញថាមានរបៀបរៀបរយច្រើនដែរអត់ទេនៅក្នុងការឃោសនាតាពីគោលនយោបាយរបស់ខ្លួនបាទវាមានតិចតួចបាទតិចតួចអំណាចមានជារឿងធំធំដែលធ្វើឲ្យមានការដល់ផ្នែកចាប់ទៅអូសុខទៅស្នេហ៍បាទ នេះគឺជារឿងសំខាន់ណាស់ដែលយើងឃើញថាមានការប្រែប្រួលដែរចំណុចនេះលោកកំពេងគិតថាតើកម្ពុជាអាចនឹងឆ្ពោះទៅរកការផ្លាស់ប្ដូរជាវិជ្ជមានទេចា៎ចំពោះបញ្ហានេះយើងថាបើសិនជាកាលណាតែអត់មានហិង្សាកាលណាតែអត់មានបញ្ហាដែលកើតឡើងសម្រាប់ការបោះឆ្នោតហើយជាប្រវត្តិសម្រាប់ជាប្រវត្តិគឺគាត់អាចនឹង បោះឆ្នោតតាមឆន្ទៈរបស់គាត់គឺគាត់ទទួលបានការផ្លាស់ប្ដូរមួយដែលស្របតាមឆន្ទៈរបស់គាត់តាមក្រៃប្រាថ្នារបស់គាត់បានអរគុណច្រើនលោកកំអីនេះខ្ញុំបាទអរគុណបាទសូមអ្នកមជ្ឈមណ្ឌលព័ត៌មានអន្តរជាតិវិញ មនុស្សយ៉ាងតិច19នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ផ្ទុះដែលគេសង្ស័យថាជាអំពើភេរវកម្មនៅឯទីតាំងប្រគំតន្ត្រីមួយកន្លែងមនុស្ស19នាក់បានបាត់បង់ជីវិតនិងប្រហែលជា50ប្រាំបួននាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារមួយដែលគេសង្ស័យថាជាការវាយប្រហារភេរវកម្មនៅឯប៉ាឌីវិនសាប្រគំតន្ត្រីនៅក្នុងទីក្រុងមែនឆេស្ទ័រប្រទេសអង់គ្លេសកាលពីយប់ថ្ងៃច័ន្ទ ការផ្ទុះបានកាលាំងប្រហែលជាម៉ោង10:30នាទីយប់ម៉ោងនៅក្នុងប្រទេសអង់គ្លេសនៅក្រោយការប្រគំតន្ត្រីតារាចម្រៀងស្រីអាមេរិកអារីណាហ្គិនប៉ុន្តែលោកស្រីយូរ៉ាប់មន្ត្រីអង់គ្លេសលោកស្រីធេរ៉ាសាមែនបាននិយាយថាលោកស្រីសូមចូលរួមសោកស្ដាយចំពោះអ្នករងគ្រោះនៅក្នុងហេតុការណ៍នោះដែលត្រូវបានប៉ូលីសចាប់ទុកថាគឺជាការវាយប្រហារភេរវកម្មលោកស្រីបាននិយាយថា ពេលនេះអាជ្ញាធរកំពុងតែធ្វើការយ៉ាងដិតដល់ដើម្បីប្រមូលព័ត៌មានលម្អិតទាក់ទងទៅនឹងហេតុការណ៍ដែលបានកើតឡើង
ពីជារដ្ឋមន្ត្រីអង់គ្លេសក៏បានផ្អាកយុទ្ធនាការឃោសនារោគសម្លេងឆ្នាំរបស់លោកស្រីនិងបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការជាបន្ទាន់មួយដើម្បីឆ្លើយតបទៅនឹងការវាយប្រហារនេះប៉ូលីសដឹកជញ្ជូនប្រទេសអង់គ្លេសបាននិយាយថាការផ្ទុះបានកើតឡើងនៅក្នុងបរិវេណច្រកចូលនៃសាលប្រគំតន្ត្រីនោះការវាយប្រហារនោះត្រូវបានធ្វើឡើងដោយអ្នកផ្ទុះគ្រាប់បែកអត្តឃាតម្នាក់ ដែលប្រគំតន្ត្រីនៅក្នុងទីក្រុងមែនឆេស្ទ័រគឺជាសាធារណៈមួយនៅក្នុងទីក្រុងនេះដែលអាចផ្ទុកមនុស្សរហូតដល់ទៅ10,800នាក់សម្រាប់ការប្រគំតន្ត្រីផ្សេងៗ ដារាចម្រៀងរូបនេះដែលមិនទទួលរងនៅរបួសនៅក្នុងហេតុការណ៍នោះបានសរសេររឿងទំព័រTwitterរបស់នាងថារូបនាងមានការខូចចិត្តនិងសុំទោសអស់ពីបេះដូងហើយរូបនាងមិនមានពាក្យអ្វីបរិយាយសម្រាប់ហេតុការណ៍នោះទេ ពលរដ្ឋអ៊ីស្រាអែលធ្វើការតវ៉ាប្រឆាំងអំណាចទស្សនកិច្ចរបស់លោកត្រាំរួចច្រើនអ្នកបានធ្វើការតវ៉ានៅខាងមុខស្ថានទូតអាមេរិកប្រចាំទីក្រុងតេអាវីប្រទេសអ៊ីស្រាអែលប្រឆាំងអំណាចទស្សនកិច្ចរបស់លោកត្រាំទៅកាន់ទីនោះក្រុមអ្នកតវ៉ាបានលើកបដាប្រឆាំងលោកត្រាំនិងទាមទារឲ្យរដ្ឋាភិបាលទឹកដីរូបនេះចាកចេញពីប្រទេសអ៊ីស្រាអែលទៀតផងពួកគេបានបង្ហាញការខឹងសម្បារយ៉ាងខ្លាំងចំពោះគោលនយោបាយរបស់លោកត្រ
ែរក្នុងចំណោមបញ្ហាច្រើនទៀតគួរបញ្ជាក់ផងដែរថាលោកតារ៉ាំបានដល់ប្រទេសអ៊ីស្រាអែលកាលពីថ្ងៃច័ន្ទបន្ទាប់ពីលោកបានចាកចេញពីប្រទេសអារ៉ាប៊ីសាអូឌីតហើយលោកនឹងធ្វើការប្រជុំដាច់ដោយឡែកពីគ្នាជាមួយមេដឹកនាំប៉ាឡេស្ទីននិងអ៊ីស្រាអែលកោះតៃវ៉ាន់គឺប្រហែលនឹងខ្លាយជាប្រទេសដំបូងនៅក្នុងទ្វីបអាស៊ីដែលមានការរៀបអភិភាពពិភាក្សាអ្នកស្រឡាញ់ភេទដូចគ្នានៅថ្ងៃទី24ខែឧសភាខាងមុខនេះគណៈចៅក្រមធ្វើការជួបជុំនៅឯតុលាការធម្មនុញ្ញដើម្បីជជែកដេញដោលអំពីវិវាទនៃក្រមរដ្ឋប្បវេណីរបស់កោះតៃវ៉ាន់ដែលបានចែងថាអភិភាពជាកិច្ចសន្យាធ្វើឡើងដោយបរិមាណនិងស្ត្រីម្នាក់សមាជិកសហគមន៍ក្រមអ្នកស្រឡាញ់ភេទដូចគ្នាសង្ឃឹមថានឹងមានការផ្លាស់ប្តូរនៅពេលធ្វើការជួបប្រជុំនោះគួរបញ្ជាក់ថាកោះតៃវ៉ាន់ត្រូវបានគេចាត់ចូលជាតំបន់មួយដែលមានអ្នកស្រឡាញ់ភេទដូចគ្នាច្រើនបំផុតនៅក្នុងទ្វីបអាស៊ីដោយជារៀងរាល់ឆ្នាំមានការប្រារព្ធពិធីនៅក្នុងតំបន់រួមជាមួយអ្នកចូលរួមរាប់ពាន់នាក់ដែលមកពីទូទាំងទ្វីបអាស៊ីទោះយ៉ាងណាក៏ដោយតាមការសង្កេតបរិបទតៃវ៉ាន់នៅតែខ្វែងគំនិតគ្នាចំពោះការស្រឡាញ់ភេទដូចគ្នាតាមពេលជាមួយគ្នានោះដែរក្រុមប្រឆាំងអាពាហ៍ពិពាហ៍ជាមួយភេទដូចគ្នាកំពុងតែធ្វើការនៅខាងក្រៅតុលាការរបស់កោះតៃវ៉ាន់ផងដែរជាសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិThank you.
បាទសកម្មភាពនៅបរិយាកាសកាលពីថ្ងៃច័ន្ទម្សិលមិញនេះចម្បាតនឹងលោកមកសម្រឿនបានទៅឬរោងដែលរៀបចំបំរុងនឹងធ្វើបន្ទោឆ្នាំឬក៏ស្អីស្អីនៅឯការដ្ឋានសាងសង់ស្ពានលូនោះប៉ុន្តែធ្វើពំបាននេះសារខ្យល់ព្យុះវាបបោករលំរលែងគេទៅក៏ចោលហើយជារោងដែលលោកលីលោកអ៊ីលីបានធ្លាក់សន្លប់ ខ្ញុំបាទស្មារតីមួយសន្ទុះនៅទីនោះជាអនុស្សាវរីយ៍ជាអនុស្សារយ៉ាងជូរចត់របស់លោកបាទរបស់យើងខ្ញុំដែលមានការសោកស្ដាយដោយភ្លៀងភ្លាត់ក៏ប៉ុន្តែបច្ចុប្បន្ននេះលោកបានស្រួលខ្លួនឡើងវិញហើយលោកបានមកចូលឆ្នាំលោកបានធ្វើទេសនាបតីចែកចប់ចែកទៅរីឯទេសនាបតីនេះចែកផ្សព្វផ្សាយទៅចំនួនជាង 500 ក្បាលឃើញឆ្លើយតបតែមកភ័យសាមសំនៀងប៉ុណ្ណោះដែលជួយឧបត្ថម្ភគ្រប់គ្រងទម្លាយរបស់ពុំនោះហើយលោកអ្នកដទៃទៀតមិនឃើញរូបីរវល់ពើអ្វីសោះបាទមិនដឹងជាហេតុអីទេបាទខ្ញុំបាទសូមតែ ដាក់កានិកាថាយើងនឹងបង្កើតឲ្យមានទស្សនវិស័យទូរទស្សន៍ឬក៏ព្រឹត្តិបត្តិផ្សេងៗនឹងផងបាទហើយនេះបានជាខ្ញុំបាទចាប់ចែងធ្វើនេះសូមមេត្តាជួយគ្រប់គ្រងដល់ភ្នាក់ងារដប់ដុល្លារមកដើម្បីជួយថ្លៃបោះពុំនិងថ្លៃផ្ញើបាទបាទនៅថ្ងៃម្សិលមិញនេះក៏ក្រោយពីខ្ញុំបាទបានរុះរើរោងហើយក៏បានកាត់ ແລະមេឈើដែលវាដួលមកលើផ្លូវការពីខ្យល់ព្យុះចុងក្រោយនោះបានកាត់បានម្ដងយ៉ាងធំបាទនៅមិនទាន់អូសចេញទេគ្រាន់តែកាត់ឲ្យដាច់ដាច់ហើយថ្ងៃអាទិត្យក្រោយនឹងទើបបានទៅកាត់ទីដីនោះវាឲ្យឆ្លាស់សឡំល្អបាទពីព្រោះដើមឈើវាដួលតាមប្រឡាយនឹងដួលស្ទើរតែទាំងអស់បាទឃើញថាមក 3 ស្លឹមសាឡអហើយរងាថាជាមកក៏ភ្លៀងបង្អបានមេពីមេបាទឥឡូវនេះនៅមកបួនកន្លះទៀតភ្លឺថ្ងៃគ្នានេះខ្ញុំបាទកំពុងតែរៀបការនេះក៏ភ្លៀងមកទៀតបាទឃើញថាភ្លៀងបានពេលត្រឡប់មកវិញហើយបន្ទាប់ពីអត់3 អាទិត្យមកហើយនោះបាទឥឡូវនេះឃើញថាទឹកក៏ឡើងមិនហើយនឹងធ្វើស្ពានធ្វើលូដាក់លូបានទេបាទសូមទានជ្រាប បាទលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍បរិយាកោជាទីមេត្រីខ្ញុំបាទសូមអនុរំលឹកឡើងវិញនៅមូលហេតុនិងគោលបំណងទិសដៅនៃបរិយាកោបាទតើការបង្កើតឡើងនេះដើម្បីអ្វីសម្រាប់អ្វីសូមលោកអ្នកជាសមាជិកសមាជិកាស្ដាប់ហើយទន្ទឹងចាំនឹងយកទៅផ្សព្វផ្សាយតាមអត្ថបទឯកសារអាននេះឧបកថាគឺកថាដើម គឺមូលហេតុនៃការបង្កើតបរិយាកាសនេះមានដូចតទៅយើងទាំងអស់គ្នាជាជនអន្តរប្រវេសន៍ខ្មែរដែលភាគច្រើនកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកបានចងក្រងមូលមតិគ្នាអភិរក្សនិងអភិវឌ្ឍវប្បធម៌ប្រពៃណីតាមទំនៀមទម្លាប់និងជំនឿសាសនាហើយរួមគ្នាប្រួយផ្ដើមបង្កើតជាភូមិខ្មែរមួយដើម្បីបម្រើសេចក្តីត្រូវការរបស់ខ្មែរ ឯនីយសមុទ្រក្នុងតំបន់មួយដែលបានជ្រើសរើសហើយនៅក្នុងសហរដ្ឋអាមេរិកបាទនេះជាមូលហេតុជាហេតុដើមដែលបង្កបង្កើតជាបរិយាកាសនេះឡើងគោលបំណងនិងទិសដៅមេត្រា 2គោលបំណងរបស់បរិយាកាសគឺលើកស្ទួយវប្បធម៌និងសង្គមខ្មែរដើម្បីបានសម្រេចបំណងនេះសហគមន៍បរិយាកាសត្រូវបង្កើត នៅភូមិខ្មែរប្រកបដោយផ្ទះខ្មែរមណ្ឌលប្រពុតសាសនាបង្កើតឲ្យមានសាលាបង្រៀនអក្សរសាស្ត្រអក្សរសិល្ប៍ខ្មែរបង្កើតឲ្យមានការបោះពុម្ពផ្សាយព្រឹត្តិបត្រព័ត៌មានជាទស្សនាវដ្តីវិទ្យុទូរទស្សន៍សារមន្ទីរនិងអភិរក្សនិងអភិវឌ្ឍវប្បធម៌ខ្មែរនិងបង្កើតការតាក់ទងទៅគ្រប់អង្គការនានាក្នុងការស្វែងរកថវិកាដើម្បីពង្រីក និងពង្រឹងភូមិខ្មែរឲ្យកាន់តែមានភាពល្បីល្បាញទៅអនាគតបាទនេះហើយជាគោលបំណងនៃសហគមន៍ប្រែកូរបស់យើងមិនមែនទិញដីលក់ដីទេក៏ប៉ុន្តែដោយយើងទិញដីបានថោក
hay đây ai nữa sợ pi ca sang song về về đôi bàn chung riêng một ní dưỡng cái ai định chạy cái ní bàn một bàn tập tè bà hai là chung bàn tha bà hai bị cầm toàn đấng tha sẽ là cống cái hỏi song tè phần na tôi thầm phần na thì hôm đây phần na mà thầy ní bàn chung bàn tha bị đập prám từ mà thấy mất làm bay bàn tè một bàn tố bị pi mà ní chia sẽ thấy bà mơ mơ rồi bọc dùm bạc xong tiền trí mình mến tình đầy lũ đại tế cứ dùm một khát chia giả cung đòi chỗ hôn kia nía mới toàn bay rồi đô la xong tiền trí lũ nẹ đại mình toàn bàn bằng cổ bày bọn có xong bệnh ta bằng bệnh đà mà đà cả bệnh chỗ chân nằm mít miên nẹ bằng bằng cổ bì nẹ đại mà lúc xong lũ nẹ đại thầy thiết bệnh ta chuối ở bàn sọc kia nía đầm bay giả cung rồi bỏ dương miền ca xa mà kì khả nế xa mà phiếp khả nế xôm ở con. Chạy cái này thì ca đã bọc nhầm bát ở thầy này xoắn mặt thả chọc trầm tay bản ách. Nhầm bát ảo xướm bà thiên giả khô mà rình khô để ca chung xa lắp bí tì khả rộng rào lãn. Rọt nọt khai ná xa rọt ra.